អរជំរាបសួរបងប្អូនបាទឥឡូវជួបជាមួយខ្ញុំបាទទៀតហើយបាទធ្វើវត្តមួយនៅទឹកដីខាងកំពង់ធំដដែលបាទបន្ទាប់ពីវត្តបាសនាធុរៈមកយើងទៅប្រហែលជា2គីឡូទៀតទៅតម្រង់ទៅខាងជំរាបបណ្ណៃហួ2គីឡូគេហៅថាវត្តសិរីវង្សសារាមគឺស្ថិតនៅភូមិចំបក់ជ្រុំឃុំប្រាសាទស្រុកសន្ទុកខេត្តកំពង់ធំបាទអើបើយើងទៅពីកំពង់ថ្មទៅប្រហែលជា6គីឡូ1គីឡូ7គីឡូចុះបាទនៅខាងស្នាមដៃហួសផ្សារប្រាសាទផ្សារដីហុយផ្សារប្រាសាទបាទនេះចូលទៅដល់វត្តហើយបាទនេះគឺខ្លោងទ្វារខាងក្នុងបាទរៀបចំសង្ក្រានចូលឆ្នាំបាទបាទគឺគ្រប់វត្តគឺតែងតែរៀបចំសង្ក្រានឆ្នាំថ្មីបាទប៉ុន្តែដោយសារតែទើបតែផុសអញ្ចឹងយើងថតនេះថតតាំងពីមុនចូលឆ្នាំហើយយើងទើបតែផុសបាទនេះគឺព្រះវិហារបាទវត្តនៅជនបទគឺស្ងាត់មិនសូវអ៊ូអរទេបាទនេះឈៀងទៅខាងក្រោយវត្តខាងក្រោយព្រះវិហារនៅតាមវត្តនៅជនបទភីច្រើនមានដើមឈើដែរដើមឈើព្រៃអានោះគឺឧបដ្ឋាននៃសាលាសាលាឆាន់បាទបាទនេះចម្លែកតិចបងប្អូននេះដើមឈើនេះមួយម្ដងនេះគឺបែកមេសាខាល្អស្អាតតែម្ដងនេះលោករៀបចំបាទនេះខាងមុខនេះគឺចម្លែកគឺដើមកកោះបងប្អូនបាទនេះស្អាតណាស់បែកមេសាខាយ៉ាងតែឈឹងកឆៃតែម្ដងបាទគឺតាមកកោះបងប្អូនវត្តតែមានទេភីច្រើននៅវត្តផ្សេងផ្សេងភីច្រើនមានដើមកគីដើមពោយផ្សេងផ្សេងតែនេះតាមកកោះវារៀងស្អាតតែម្ដងបាទបងប្អូនយើងមើលពីចង្អាយទៅគឺសាខាហើយរៀងដូចឆាត់អញ្ចឹងមើលពីចង្អាយបើរៀងដូចឆាត់អញ្ចឹងគឺដើមកកោះបងប្អូនបាទនេះបងប្អូនរីកស្ញាញតែម្ដងបាទហើយខាងលើហ្នឹងគឺផ្លែមានផ្លែមានផ្លែកកោះទៀតបាទផ្លែឡើងងាយបាទគឺដើមកកោះបាទអស់ហើយមានតែប៉ុណ្្នឹងទេបងប្អូនបាទបាទចេញមកវិញហើយបាទគឺវត្តចំបក់វត្តអឺ